សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានអីវ៉ាន់ថ្មីរៀបចំចេញជូនទៅឲ្យភ្ញៀវមួយឈុតទៀតហើយបងប្អូនហើយអឺឈុតនេះបើនិយាយពីតម្លៃវិញធូរថ្លៃទេបងប្អូននិយាយទៅគឺសមរម្យមែនទែនហើយបន្តិចទៀតខ្ញុំនឹងប្រហើបតម្លៃហើយប្រាប់នៅខាងចុងវីដេអូបណ្ដោយហើយបងប្អូនសូមមើលឲ្យចប់ទាំងអស់គ្នាសិនបាទកុំឲ្យមើលបានតែផ្លេតទៅស្មានតែប៉ុណ្ណេះស្មានតែប៉ុណ្ណោះអញ្ចឹងណាអញ្ចឹងបងប្អូនតាមដានឲ្យចប់នឹងដឹងតម្លៃរបស់វាហើយហើយខ្ញុំនឹងប្រាប់នៅក្នុងវីដេអូនឹងបណ្ដោយអញ្ចឹងឥឡូវនេះខ្ញុំសូមបង្ហាញពីអីវ៉ាន់នេះសិនបាទអីវ៉ាន់នេះបាទជាប្រភេទប្រើខ្យល់បងប្អូនបាទដូចតែមុនមុនអញ្ចឹងឯងបាទកំពង់មកវានេះចំណុះ0.45អញ្ចឹងចិត្តកន្លះលាតដែរអញ្ចឹងយើងសពម្ដងយើងលេងបានប្រហែលជា4បងប្រហែលជា40គ្រាប់បងប្អូនបាទដោយសារអីវ៉ាន់នេះវាធូរថ្លៃមែនតែយើងរៀបលេងជាមួយនឹងស្លាកបងប្អូនបាទនេះគ្រាប់ស្លាកអញ្ចឹងគ្រាប់នេះវារៀងធ្ងន់ហើយវាស៊ីខ្យល់អញ្ចឹងបំពង់នេះយើងសប់យើងដាក់ខ្យល់ម្ដងយើងលេងបានតែ40ទេបាទហើយវាជាប្រភេទប្រើខ្យល់កម្លាំងខ្លាំងបាទហើយទោះបីវាធូរថ្លៃមែនតែវាខ្លាំងបងប្អូនដោយសារវារត់មួយគ្រាប់នេះបានគឺប្រភេទបានខ្លាំងហើយដោយសារតម្លៃវាធូរថ្លៃដោយសារសំណុំបងប្អូនបាទនេះសំណុំកៃគឺជាប្រភេទសំណុំ K2 បាទ K2 នេះគឺតម្លៃរៀងធូរថ្លៃជាងគេបងប្អូនបាទធូរជាង Factor ជាង MT ឬក៏ពពួកស៊េរីថ្មីផ្សេងផ្សេងបាទតម្លៃវារៀងធូរថ្លៃជាងគេអញ្ចឹងយើងរៀបលក់ជូនភ្ញៀវក៏ធូរទៅតាមនឹងដែរហើយវ៉ាន់នេះបើនិយាយពីភ្ញៀវគាត់កំងនេះក៏គាត់កំងមួយឈុតទៅពេញដែរបងប្អូនបាទនិយាយទៅគឺមានស្មែលមួយបាទនេះស្មែលមានប្រអប់មានអីនិយាយទៅគឺយើងចាប់ដាក់នៅនេះហើយនេះប្រអប់របស់វាហើយជាមួយនឹងក្របមកប្រអប់ហើយបងមួយស្នប់មួយបាទហើយរុករៀងមកតួបានប៉ុណ្ណឹងបាទភ្ញៀវគាត់កំងទៅហើយប្រភេទស្វាយបត់ដូចគ្នាបងប្អូនបាទស្វាយយើងអាចបត់បានអញ្ចឹងបងប្អូនបាទប្រភេទស្វាយបត់នេះយើងអាចនិយាយទៅគឺងាយស្រួលមែនទែនក្នុងការដាក់ទៅតាមខ្លួនយកទៅតាមវាលតាមដប់តាមព្រៃឬក៏ទៅចកាទៅអីគឺស្រួលមែនទែនបងប្អូនគាត់ទៅបាត់ស្វាយអញ្ចឹងមកហើយដោះ silencer ខាងមុខហ្នឹងមិនបាច់ដោះក៏បានដែរវាខ្លីស្រាប់ហើយតែបើយើងដោះថែមទៀតនេះយើងអាចមូលដោះបានយើងដោះក៏ដោះអាហ្នឹងមកហើយវាកាន់តែខ្លីទៀតអញ្ចឹងយើងស្រួលក្នុងការដាក់តាមម៉ូតូដាក់តាមខ្លួនទៅវាលទៅដប់ទៅព្រៃគឺស្រួលមែនទែនដោយសារវាជាប្រភេទស្វាយបត់ហើយចំពោះបងប្អូនដែលមានតម្រូវការបាទចង់កំងយកទៅលេងបាទឬក៏យកទៅទុកចាំចំការឬក៏យកទៅលេងអាលោកលេងកុកនៅតាមវាលស្រែនៅពេលដែលយើងសម្រាប់ការងារគាត់រោមហូបរោស៊ីក្លែមអីបងប្អូនអាចកំងបានព្រោះឥឡូវនេះគឺជារដូវបាទចូលរដូវវស្សាហើយអញ្ចឹងបើនិយាយពីតំបន់មួយចំនួននៅតាមស្រុកស្រែក៏គេចាប់ផ្ដើមភ្ជួរដីបាទដើម្បីព្រុសស្រូវធ្វើស្រែវស្សាដែរបាទអញ្ចឹងពេលដែលភ្ជួរព្រុសស្រូវហ្នឹងគឺតែងតែមានអាលោកមានព្រៀបមានអីចុះអញ្ចឹងបងប្អូនអាចកំងយកទៅលេងគាត់កំសាន្តអារម្មណ៍បានបាទហើយបងប្អូនចង់បានចង់កំងបាទតម្លៃនេះខ្ញុំប្រហើបតម្លៃឲ្យហើយទៅបាទដោយសារមួយឈុតនេះតម្លៃវាក្រោម1000ទេបងប្អូនបាទបងប្អូនឃើញខ្ញុំរៀបឈុតមុនមុនចេញឲ្យភ្ញៀវដោយពួក Factor ដោយពួកស៊េរីខ្ពស់ខ្ពស់អីហ្នឹងតម្លៃសាក់1000ជាងបងប្អូនភ្ញៀវគាត់កំងណាបាទហើយតម្លៃវាខ្ពស់បាទអីវ៉ាន់ក៏វាលំដាប់ទៅតាមនឹងដែរប៉ុន្តែនេះតម្លៃវារៀងធូរបាទហើយបើនិយាយពីការលេងក៏វាមិនអន់ណាស់ណាដែរបាទព្រោះវាលេងជាមួយនឹងក្របនេះអញ្ចឹងតម្លៃវាក្រោម1000ទេបាទយើងអាចលេងបានបងប្អូនបាទមកស្រួលមកអេមហើយបងប្អូនចង់យកទៅដើរលេងយប់លេងអីក៏ត្រូវដែរបងប្អូនព្រោះឥឡូវនេះគឺដល់រដូវភ្លៀងហើយអញ្ចឹងអ្នកដើរលេងយប់អីគឺអេមមែនទែនហើយបងប្អូនចង់កំងអាចកំងខាងខ្ញុំបាននេះឧបករណ៍កែច្នៃបាទលេខ Telegram បងប្អូនមិនចាំបាច់ call មកទេបាទពួក call អត់ចូលទេលេខនេះសម្រាប់តែ Telegram ទេបងប្អូន add មកឬក៏បងប្អូនដែលឃើញនៅក្នុង Facebook បងប្អូនគ្រាន់តែចុច link នៅខាងលើ Facebook ដែលខ្ញុំដាក់ link ឲ្យនៅខាងលើហ្នឹងបងប្អូនចុចមកគឺចូលមកដល់ Telegram ខ្ញុំហើយប៉ុន្តែបើបងប្អូននៅក្នុង YouTube បងប្អូនតតែ add Telegram នៅតាមលេខនេះបងប្អូនបើក Telegram មួយមកហើយ add លេខនេះមកគឺអាច chat សួរចរចាតម្លៃបានបាទជាក់ស្ដែងបាទអញ្ចឹងអរគុណសម្រាប់ការកំងបាទរាល់ភ្ញៀវមួយដែលកំងពីខាងខ្ញុំកន្លងមកហើយអរគុណសម្រាប់បងប្អូនទាំងអស់គ្នាតែងតែគ្រប់គ្រងនិងជូនពរបាទម្ចាស់អីវ៉ាន់ហេងហេងបាទយកទៅលេងបាទអរគុណ។